កាភិផលជីងជួយឆ្លើយមកសកាភិផលជីងបាយសុំមីហេងបាយអូនហេងផងបាយអូនហេងថ្ងៃ2ម៉ោង1ម៉ោងទៀតចាប់ហើយសួស្តីឈ្នះដែរឈ្នះអូនសុជីឈ្នះខ្ញុំស្មានគេនឹងយកបាយម៉ោង9នេះឡើងចេះអ្នកគ្នាចង់ឲ្យខ្ញុំឡាយទៅយប់ត្រូវអត់ឡាយទៅយប់បានខមមិនឆនឡូរ៉ាបិទឡាយទៅអត់ចង់មកមិនបិទឡាយទៅជីមក10កន្លះ10កន្លះបិទទៅអូនចំឡាញ់មួយគេងគេងមុនអត់អីណាស្នាប់ចិត្ត Your team is banning Your team មកយើងមិនគេងឈុំនៅយប់ម៉េះយប់លេជូលេងណាមួយសិនលេងណាមួយសិនណាគ្នាកំបែនកំបែនណាញោមបាយបាយបងគុតណៃចាំមកជិញចាញ់សិនខ្ញុំគេញោមអេង Please ban a hero ពេលយប់ញ៉ែសង្សាគេស្រួលទៅទៅយ៉ាត់ឡើយគេខ្វាយឡើយប្រពោះកំខឹងអូនអត់ខឹងទេហឡូស៊ីងខាងកំមើមិនឃើញទេ Your team is Light will fall prey and you have a completed yeah sad I am said there are no shortcuts in life I literally invented one ចាំគេមក3ចេញមក1កន្លះចេញហ្នឹងតែគេអីអន3តែម៉ង10ម៉ង10អីគេបិទទីទៅអត់យ៉ាងជាងភ្លើងហ៎ធ្វើមិនបានចាយស្រឡាញ់ណចុះខ្ញុំម្ដងចាយមកចាស្រឡាញ់អូនចុះភ្លេចសូនអាណាគ្នាចាយត្រាប់ទៅសូនអាណាពីយកបាត់ហើយ Sir what's your command Oh! The body suffers. Oh, Please, wow! The spirit blooms. You should be ashamed for not wow. trusting yourself. Oh, wow! Bello no like a bomb, bomb, pa!